ចាបងប្អូនទុរេនបានផ្លែប្រប៉ុណ្ណេះហើយបងប្អូនកាលពីមុនចេញការក្តឹបឥឡូវបានរៀងត្រូវហើយរៀងធំធំហើយមួយនេះរៀងធំបងប្អូនចាហ្នឹងហើយតម្រាំតបានផលទទួលបានផ្លែប្រប៉ុណ្នេះបងប្អូនត្រូវការអឺដាំដុះថែទាំយូរបងប្អូនហើយទៅយើងត្រូវដាក់ជីស្រោចទឹកនឹងរដូវហ្នឹងមមាញឹកស្រោចឯងបងប្អូនហើយតម្រាំតើវាបានផលហើយដើមខ្លះទៀតក៏បានដើមខ្លះទៀតក៏អត់ទៅណាបងប្អូនអញ្ចឹងយើងថែទាំស្មើគ្រប់ដើមតែគ្រាន់ថាដើមណាឲ្យផលបានផលច្រើនក៏បានទៅហើយដើមខ្លះទៀតក៏អត់សូវមានដែរចាហ្នឹងហើយអញ្ចឹងអឺការប្រឹងប្រែងប្រើពេលយូរហើយនឹងយើងចំណាយចាការថែទាំចំណាយកម្លាំងចំណាយអឺក្នុងការថែទាំហ្នឹងយើងស្រោចទឹកហើយយើងដាក់ជីដាក់អីបងប្អូនហ្នឹងហើយយើងព្រោះភ័យព្រោះអីអញ្ចឹងយើងត្រូវការប្រេងស្រោចដល់ពេលអញ្ចឹងទៅប្រេងដើម្បីបូមទឹកស្រោចហ្នឹងហើយអញ្ចឹងឃើញថាបានផលមកអញ្ចឹងចំណាយច្រើនចំណាយកម្លាំងចំណាយការថែទាំមកបងប្អូនយើងថែទាំដាំដុះស្រោចទឹកចាជាពិសេសគឺស្រោចទឹកតែម្ដងអញ្ចឹងឃើញថាអ្វីក៏ដោយមិនចេះតែងាយស្រួលបានទេចាគឺយើងត្រូវការខិតខំតស៊ូព្យាយាមតែពេលខ្លះទៀតខិតខំព្យាយាមហើយណាដើមខ្លះឲ្យផលដើមខ្លះក៏អត់បានផលដែរអញ្ចឹងអ្វីក៏ដោយអ្វីដែលយើងខិតខំឲ្យអស់ពីលទ្ធភាពហើយបើសិនជាយើងបានផលឬក៏ទទួលបានផលឬក៏មិនទទួលបានផលក៏យើងអស់ចិត្តចាតែអ្វីក៏ដោយតែយើងខំគឺបានហើយចាដឹងតែបានខ្លះហ្នឹងហើយយ៉ាងណាក៏បានខ្លះដែរចាអរគុណ។